មណ្ឌលគិរីនៅរដូវវស្សានេះជារដូវកាលបៃតងព្រៃភ្នំអមសងខាងផ្លូវបានបង្អួតសម្រស់ដល់អ្នកទេសចរទាំងឡាយដែលបានធ្វើដំណើរកាត់ទីនោះនេះគឺជាការធ្វើដំណើររបស់ពួកខ្ញុំទៅបោះតង់កំសាន្តលេងនាចុងសប្តាហ៍នៅក្នុងខេត្តមណ្ឌលគិរីតាមផ្លូវទៅកន្លែងបោះតង់នេះអាចនិយាយថាផ្លូវរៀងពិបាកបន្តិចដោយសារតែមានចំណុចរអិលច្រើនខ្ញុំក៏បានឲ្យកូនរបស់ខ្ញុំចុះដើរបន្តិចសិនដើម្បីឲ្យឡានស្រាលបន្តិចងាយស្រួលឡើងលើភ្នំដែលនៅទីនោះគឺ Sunset Resortឡើងទៅទៀតសិនឡើងទៅមុខ trong cái bài của nó hỏi tới ba mươi đi bài được một ngày cái coi nó coi đi tiền nó một tiền thật hòm ở đây tiền được ở dưới Sunset Camping Resort ជាកន្លែងដែលមានទេសភាពបែបស្ងប់ស្ងាត់មិនសូវមានបងប្អូនយើងទៅបោះតង់ច្រើនប៉ុន្មានទេប៉ុន្តែបើនិយាយពីវាលស្មៅវិញមានពណ៌បៃតងខៀវស្រងាត់លាយឡំជាមួយនឹងខ្យល់បក់ត្រសៀកនៅរដូវវស្សានេះហើយក៏ធ្វើឲ្យពួកខ្ញុំកាន់តែមានផាសុកភាពនៅទីនោះដែរ Sunset Camping Resort ស្ថិតនៅលើកំពូលភ្នំនៃស្រុកអូររាំងខេត្តមណ្ឌលគិរី
ដោយសារតែមេឃភ្លៀងនិងខ្យល់បក់ខ្លាំងពេកធ្វើឲ្យពួកខ្ញុំពិបាកទ្រាំនៅក្នុងតង់ពួកខ្ញុំក៏សម្រេចចិត្តរើតង់ទាំងភ្លៀងខ្លាំងមកបោះតង់នៅលើផ្ទះវិញមួយយប់នៅទីនោះគឺពិតជាមានអនុស្សាវរីយ៍រហូតមកដល់ពេលនេះអ្នកដែលចូលចិត្តត្រជាក់ខ្លាំងទីនោះគឺជាកន្លែងស័ក្តិសមបំផុត